ងទាំងអស់គ្នាថ្ងៃនេះខ្ញុំមានជាប្រភេទរបៀបហ្គេមថ្មីណាបងបងប្រភេទសំលុយតែនេះគេមករបៀបប្រគួតឆ្កែអញ្ចឹងណាដូចយើងលេងចិត្តថ្មីវាហើយខំអញ្ចឹងតែនេះគ្រាន់មកសិរីថ្មីទៅប្រភេទសំលុយហើយម៉ូតនេះគឺយើងប្រើថ្មបងបងដាក់ថ្មចានេះដាក់លុយមែនតើក៏បានដែរគ្រាន់តែនេះខ្ញុំសំលុយដែលគេមកលេងអញ្ចឹងសិនណាព្រោះបងដាក់ថ្មហើយវាបឺតតែវាបឺតថ្មីវាខំខំលុយនឹងហ្មងបិទមាត់ហើយបងបងចង់ដោះលុយចឹងចេញវិញបងអាចចុចវាបើកណាបើកថ្មីវាមកហើយយើងមាន password នេះនៅខាងថ្មីសាប់ password password is so moon dong ចេញលុយហ៎តែបើបងបងចុច password ខុសវានឹងខំដៃហ្មង